កាលពីថ្ងៃទី1ខែធ្នូឆ្នាំ 2013ព្រះសង្ឃជាង 100អង្គប្រជាពលរដ្ឋនិងសកម្មជនសិទ្ធិមនុស្សច្រើនរយនាក់បានធ្វើការដង្ហែក្បួនធម្មយាត្រាសិទ្ធិយាត្រារយៈពេល10ថ្ងៃពីខេត្តមួយចំនួនមកកាន់ទីធានីភ្នំពេញអ្នកដង្ហែក្បួនបានចេញពីទីតាំងខុសៗគ្នាក្នុងខេត្តមួយចំនួនតាមផ្លូវជាតិចំនួន5ឈ្មោះមកកាន់ទីធានីភ្នំពេញជាកន្លែងដែលអ្នកទាំងនោះជួបជុំគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូ នៅពេលដែលក្បួនដង្ហែបានឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយប្រជាពលរដ្ឋក្នុងតំបន់មានកាន់តែច្រើនឡើងច្រើនឡើងបានចូលរួមជាមួយក្បួនហើយមានប្រជាពលរដ្ឋជាច្រើនប៉ុនអ្នកបានផ្ដល់ជាអាហារភេសជ្ជៈនិងប្រកាសប្រគេនព្រះសង្ឃព្រះសង្ឃបានប្រោះព្រំនិងផ្ដល់ធម្មទេសនាដល់ប្រជាពលរដ្ឋនៅក្នុងតំបន់អំពីសិទ្ធិមនុស្សនិងព្រះពុទ្ធសាសនាអ្វីសេរីភាពគឺជាអ្វីៗដែលយើងមានហើយយើងធ្វើ ប៉ុន្តែมันឲ្យរំលោភបំពានទៅលើអ្នកដទៃឡើយនៅចុងបញ្ចប់នៃកម្មវិធីហែកក្បួនថ្ងៃនេះមួយក្រុមអ្នកហែកក្បួនបានធ្វើវេទិកាភូមិដើម្បីជជែកពិភាក្សាអំពីបញ្ហាសិទ្ធិមនុស្សនិងប្រមញ្ញត្តិពីអ្នកភូមិញាតិទាំងនោះនឹងត្រូវដាក់ជូនដំណាងរាជដែលជាប់ឆ្នោតនៅឯវិមានរដ្ឋសភាជាតិនាថ្ងៃទី10ខែធ្នូដែលជាផ្នែកមួយនៃកម្មវិធីសិទ្ធិមនុស្សអន្តរជាតិ10ធ្នូឆ្នាំនេះ នៅតាមកន្លែងជាច្រើនក្រុមអ្នកដើរហែកក្បួនត្រូវបានស្វាគមន៍យ៉ាងកក់ក្តៅនិងទទួលបានកន្លែងដើម្បីសម្រាកពេលយប់ប៉ុន្តែនៅពេលខ្លះអាជ្ញាធរខេត្តនិងសាសនាបានបដិសេធក្នុងការមិនអនុញ្ញាតទាំងនោះចូលក្នុងវត្តមួយចំនួនដើម្បីសម្រាកនោះទេដែលធ្វើឲ្យក្រុមអ្នកដើរហែកក្បួនសម្រេចចិត្តធ្វើការបិទកំណត់ផ្លូវមួយចំនួនរហូតដល់វត្តអារាមទាំងនោះបើកទ្វារទទួលអ្នកទាំងនោះ